ើសិនជាល្ងាចនេះខ្ញុំសន្យាមួយបងប្អូនអស់គ្នាខ្ញុំទៅ live នៅមុខហាងនឹងហ្មងបាទជួយគ្រប់គ្រងអខេសមួយអខេសមួយទៅ live នៅមុខហាងទៀតហ្មងបាទខ្ញុំទៅ live នៅមុខហាងឲ្យបងប្អូនទាំងនេះបានដឹងថាហាងនឹងនៅបន្តបើកឬក៏បិទបិទក៏ខ្ញុំទៅ live បើកក៏ខ្ញុំទៅ live ហើយបើសិនជាបើកខេសមួយទៅសុំការបកស្រាយពីម្ចាស់ហាងខេសមួយសុំធ្វើការបកស្រាយពីម្ចាស់ហាងហើយខ្ញុំសួរលោកអ្នកគាំទ្រទាំងអស់បាទសុំឆ្លើយចេញចាំបានមកខេខ្ញុំសួរមួយម៉ាត់ខ្ញុំសួរលោកសានមន្តឿនខ្ញុំសួរទៅស្អីគេស្អីគេលោកថេស្អីគេថារកាត់ស្យ៉ាមិនអីថៃនរៈកាត់ស្អីគេថៃនរៈសច្ចាព្រះមិត្តសៀមមួយសុំមកខេបាទខ្ញុំសួរមួយសំណួរសួរមួយសំណួរនេះតើបងប្អូនទាំងអស់នេះគ្រប់ត្រដែរអត់មួយសំណួររបស់អាខេសូមួយគ្រប់ត្រដែរអត់បាទខ្ញុំដឹងថាលោកសានមិនទឹងដឹងទៅបចៅខ្ញុំហីមិនសួរតេមកខ្ញុំមកតេតេមកខ្ញុំសុភាហ្មងមកអ្នកសារព័ត៌មានសុភាអ្នកសារព័ត៌មានមិនដែរវ៉ៃលោកឯងអ្នកសារព័ត៌មានល្បីបើប៉ុណ្ណាក៏ដោយហើយខ្ញុំមិនចង់និយាយនេះបាទខ្ញុំសុំនិយាយដើមនេះចោលខ្ញុំសុំដាស់តឿនមើលប្រទេសគេណាប្រទេសគេជិតខាងបងអ្នកដែលលេខសង្គម Facebook ទាំងអស់អ្នកដែលល្បីតារាល្បីតាម Facebook ឯងតារាចម្រៀងខ្លះដៃគេប្រម៉ូតស្រាបៀហ៎ស្រាបៀដូចលោកសានមន្តឿនឯងហ៎បើតែលោកសានមន្តឿនឯងឡាយផឹកប្រម៉ូតស្រាបៀរាល់ថ្ងៃឲ្យមនុស្សគ្រប់គ្នាចង់ស្លាប់ដោយរាល់ថ្ងៃនៅប្រទេសកម្ពុជានេះបាទអ្នកណាជ្រិញអ្នកណាមិនសប្បាយចិត្តជាមួយអខេសុន1កុំចូលមើលបាទកុំចូលមើលបាទកុំចូលមើលរាជការស្រេចខ្ញុំអត់ទៅយកដៃកណ្ដាប់ដៃខ្ញុំទៅវាយជាមួយអ្នកសារព័ត៌មានដូចគ្នានិយាយចំហ្មងបាទបើសិនជាការប្រមាថនេះប៉ះចំទៅលើប្រពន្ធលោកបាទកូនស្រីបងស្រីក្មួយស្រីរបស់លោកវិញតាមានអារម្មណ៍យ៉ាងណាឈឺទេបាទអ្នកមិញចន្ទ្រាបានខមមិនចោលបាទអូខេឥឡូវចិត្ត1000នាក់បាទ1000នាក់គឺខេសុមួយដាក់សំណួរសួរទៅលោកសានមន្តឿននិងលោកមន្ត្រីខាងក្រសួងនេះខាងក្រសួងក្រសួងនេះអរគុណច្រើនណាស់អ៊ីខេអុកទិចបាទក្រសួងវប្បធម៌វិចិត្រសិល្បៈនេះបាទខ្ញុំមិនមែនជាមនុស្សស្រីទេក៏ប៉ុន្តែអាខេសុមួយគឺជាអ្នកសារព័ត៌មានល្ងាចនេះខ្ញុំសន្យាមួយបងប្អូនខ្ញុំទៅ live នៅមុខហាងនឹងបាទដើម្បីឲ្យដឹងថាហាងនឹងនៅបើកបន្តទៀតបានទេបានអត់ហាងនឹងកំពុងតែបើកឬក៏បិទចំខ្ញុំថាបិទខ្ញុំត្រូវយកមនុស្សដៃនេះបតែខ្ញុំជិញអាមនុស្សមួយចំនួនថាគឺជារឿងទូចបាទហើយមានអាមន្ត្រីមួយចំនួននោះស្ពាក់ដល់ផ្កាយទៀតឲ្យកមិនចេញមកបំភ្លឺហ្មងបាទនិយាយចេញមកភ្លឺហ្មងអាមន្ត្រីមួយចំនួនតែម្នាក់ឯងបាទឥឡូវ1000នេះបាទ1000នេះខ្ញុំសុំសួរថាខ្ញុំសុំសួរថាបាទវាមើងងាយមនុស្សស្រីបាទវាជាការមើងងាយមនុស្សស្រីពេញតែម្ដងហើយមនុស្សស្រីម្នាក់នេះគឺមានកិត្តិយសគ្រប់គ្រាន់គឺមានកិត្តិយសគ្រប់គ្រាន់ហើយមនុស្សស្រីម្នាក់នេះទៅច្រៀងម្ដង3 4បទស្មើនឹងយើងរកមួយខែ2ខែរត់បានផងមនុស្សធម្មតារកមួយឆ្នាំរត់បានផងទៅច្រៀងតែ3បទតែគេមានកិត្តិយសគ្រប់គ្រាន់ណាទៅច្រៀងតែ3បទ1000 2000 ដុល្លារហ៎ចំប្រិមិត្តសុំ1000នាក់អត់ទាន់បានណាប្រិមិត្តបាទមិញនៅខ្វះតែ9នាក់ទៀតបាទនៅខ្វះ9នាក់ទៀតបាទខ្ញុំក៏មិនចង់ឆ្លោះគ្នាជាមួយលោកសានមន្តឿនដែរនេះគ្រាន់តែការសំណុំពរតែប៉ុណ្ណោះគ្រាន់តែការរីកគុណក្នុងនាមជាអ្នកសារព័ត៌មានដូចគ្នាថ្ងៃនេះសុំអួតបន្តិចណាបាទលោកសានមន្តឿនលោកសានមន្តឿនតែនិយាយបាទចាងវាងកសែតស្នេហាជាតិប៉ុន្តែអខេសុំមួយមិនដែរអួតអាងថា
អាខេសុន1ជាចាងវាងស្អីគេបាទចង់ដឹងអត់ថាតួនាទីរបស់ខេសុន1ស្អីគេខ្លះបាទចង់បង្ហាញបន្តិចក៏អត់ខ្លាចដែរនេះអគ្គនាយក TV អនឡាញខេសុន1បាទគ្មានអាណាធំយើងអាខេសុន1ទៀតទេនៅក្នុងអង្គភាពនេះបាទប្រាប់ហើយប្រាប់ណាកុំអោយថាខេសុន1អីមានមេមានមេមានមេអីហ្នឹងគឺមេរបស់ខេសុន1គឺប្រជាពលរដ្ឋគឺប្រិយមិត្តទាំងឯងគឺជាមេរបស់ខេសុន1គឺជាមេរបស់ខេសុន1បាទនេះជាអគ្គនាយក TV ខេសុន1បាទហើយមួយទៀតបាទបាទចង់បង្ហាញមួយទៀតបាទចង់អួតតិចចុះបាទនេះគឺជាអញ្ញាប័នកសាច់កម្លាំងនោះធត់ដែលមានក្រុមយុវជនជាង100នាក់សប្ដាហ៍មានអង្គភាពណាដែលមានបុគ្គលិកច្រើនជាងខ្ញុំហើយបុគ្គលិកអខេសុន1នេះគឺអត់មានប្រាក់ខែមកកម្មសេរីទេណាតែអត់ដែរអខេសុន1ក្នុងនាមខេសុន1ជាអគ្គនាយក TV អនឡាញក្នុងនាមអខេសុន1គឺជាចាំងវាងកសាច់កម្លាំងនោះស្ទោះអត់ដែរយកមកនិយាយទេអត់ដែរអួតអត់ដែរអានគេទេណាក៏ប៉ុន្តែមានកិត្តិយសគ្រប់គ្រាន់មានកិត្តិយសគ្រប់គ្រាន់ហើយមួយទៀតអូនញ៉ាំល្អល្បាយអូនជួយជួយសម្រួលផងបាទចូលអួតអួតឲ្យអស់ហ្មងបាទនេះនេះខាងក្រោយនេះជាអគ្គនាយកក្រុមហ៊ុនខេសុន1អចលនៈទ្រព្យទៀតបាទចូលអួតឲ្យអួតហ្មងបាទចូលអួតអួតហ្មងអញ្ចឹងលោកសានប៊ុនធឿនគិតមើលលោកសានប៊ុនធឿនឯងមានតួនាទីតែចាងវាងកសិកមួយឯងប៉ុន្តែអខេសុន1មាន13ស្ថាប័នអខេសុន1មាន13ស្ថាប័នអញ្ចឹងខ្ញុំសួរលោកវិញលោកត្រូវតែឆ្លើយចេញឆ្លើយបើលោកមិនឆ្លើយអន់ហ្មងបាទលោកសានបើលោកសានប៊ុនធឿនបាទចាងវាងកសិកស្នេហាជាតិមិនឆ្លើយទេស្មើនឹងអន់បាទហើយបើសិនជាលោកឆ្លើយខ្ញុំនឹងយកចម្លើយរបស់លោកយកមកឡាយទៀតថាចម្លើយរបស់លោកនិយាយថាបែបម៉េចទី1ហើយខ្ញុំសួរទៅលោកទេវរៈស្រីអបបាក់ហើយឈ្មោះនេះឈ្មោះជនជាតិគេអញ្ចឹងហ่ะថៃនរៈសិក្សាបាទឈ្មោះនោះឈ្មោះមើលក្មេងស្ទៀវបាទថៃនរៈសិក្សាខ្ញុំសួរដល់លោកប្រធានបន្តិចបាទសួរថាសួរតាំងពីអ្នកទី1សួរលោកចាងវាងកសែតស្នេហាជាតិទី2ខ្ញុំសួរទៅលោកប្រធានអេអតុនីតិរបស់លោកនឹងស្អីគេអាតុនីតិប្រធានអប់រំនេះអប់រំក្រសួងវិចិត្រសិល្បៈឯងអាប្រិមត្តជួយខមមិនបងតុនីតិស្អីគេសួរថាបើសិនជារឿងទេពព្រឹកដែលគេជះវិជាដែលគេជះស្រាដាក់ត្រូវលើប្រពន្ធលោកឯងកូនស្រីរបស់លោកឯងម្ដាយរបស់លោកឯងក្មួយលោកឯងលោកឯងត្រូវធ្វើម៉េចលោកឯងប្រាប់បាទស្អីគេរដ្ឋលេខាធិការបាទរដ្ឋអនុលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈអឺបាទដឹងទូរនីតិចាំខ្ញុំនិយាយបន្តិចពេលខ្ញុំដឹងទូរនីតិចាំខ្ញុំនិយាយបន្តិចបងប្អូនខ្ញុំនិយាយខ្ញុំនិយាយលោកសានមន្តធឿនសិនអើថៃវិរៈលេងឆ្នាំលេងគ្រឿងញៀនហ្នឹងមែនអឺ3ឆ្នាំមុនគេចាប់នេះហ្នឹងឯងអើហើយកូនខ្លួនឯងហើយកូនខ្លួនឯងកូនស្រីរបស់ខ្លួនឯងហ្នឹងទៅសមុទ្រថតស៊ីស៊ីវីលវីលក្រុមវីលលើហ្នឹងឯងអានេះកូនប្រុសលេងអត់តោងក៏លៀបគេទៀតហើយបាទអូយណូដូចខ្ញុំនិយាយអញ្ចឹងលោកលោកឯងច្រឡំអីសានប៊ុនធឿនមិនល្បីដូចអខេសុន1ប្រហែលទេសានប៊ុនធឿនថត់កុនប្រហែលរឿងហ្នឹងណែគេហៅថត់កុនខាន់ចែមហៅថត់ MV ទៀតបាទចូលអួតអួតហ្មងទៅហើយក៏មិនល្បីជាអខេសុន1ប្រហែលដែរអ
ខេសុនមួយទៅធ្វើជាអ្នកកសាយទី3 4ឆ្នាំនឹងឯងបាទតែលោកសានមិនធឿនធ្លាប់ធ្វើជាអ្នកកសាយប្រហែលឆ្នាំហើយខ្ញុំសួរប៉ុណ្ណាខ្ញុំឆ្លើយចេញបាទបើសិនជារឿងកិច្ចស្រាប៉ះចំទៅលើកូនស្រីរបស់អ្នកឯងប្រពន្ធរបស់លោកចាវាងឯងបាទនិយាយរឿងប្រពន្ធបាទខ្ញុំមិនដឹងថាប្រពន្ធគាត់និយាយត្រង់បាទអ្នកបងស្រីខ្ញុំអត់ចង់ឲ្យរឿងនឹងកើតឡើងដល់បងស្រីទេបាទម្ដាយរបស់លោកឯងតើលោកឯងត្រូវធ្វើបែបម៉េចឈរមើលអញ្ចឹងមែនថាអឺរឿងធម្មតានេះគេចេះស្រាដាក់ប្រពន្ធអញធម្មតាទេអូនស្រាយហេហេអញ្ចឹងមែនខ្ញុំសួរតែប៉ុណ្្នឹងឯងហើយឆ្លើយឲ្យចេញមកឆ្លើយឲ្យចេញបាទឆ្លើយចេញបបូរនេះវាយដាក់ក្តាមជូទៀតឡូវហ่าបាទអត់នេះអត់អត់ថោកទេបាទអាវាយគ្នាវាយអីនេះបាទអត់ថោកជាមួយឯងនិយាយត្រង់ហ្មងបាទគាត់តែសួរតែប៉ុណ្្នឹងឯងមួយថ្ងៃមួយថ្ងៃខ្ញុំមិនចង់នេះបាទខ្ញុំក៏មិនចង់អីនេះដែរមិនមែននេះទេឬក៏តាំពីបានផ្ទះថ្មីមកតាំពីបានឡានថ្មីមកលោកបាយជាបាទលោកបាយជាចង់និយាយបាទនិយាយត្រង់មកខ្ញុំសប្បាយចិត្តហើយខ្ញុំអបអរសាទរដែលលោកបានឡានថ្មីបានផ្ទះថ្មីយោបាទម្យ៉ាងដែរគាត់នឹងអង្គុយផឹកបៀបានផ្ទះថ្មីឡានថ្មីខ្ញុំក៏សូមសរសើរខេសុនមួយបានផ្ទះថ្មីបានឡានថ្មីតែខេសុនមួយខំប្រឹងមួយថ្ងៃមួយថ្ងៃបាច់ញើសហូញើសខំប្រឹងរកស៊ីលុកដីលុកផ្ទះឯគេត្រាក់ត្រាក់ត្រាក់ប្រមងបានមកលវែងប្រមងបានមកឡូបាទខ្ញុំថារឿងនេះបើសិនជាគ្មានអំណាចអំណានច្បាស់លាស់អាខេសុនមួយក៏មិនយកមកកាន់ជើងអាទេវព្រឹទ្ធដែរវីដេអូថតស្ដែងស្ដែងនៅក្នុងហាងបាទហើយប៉ាឌីននៅសហរដ្ឋអាមេរិកបាទបរោះមិនត្រូវជីជន់ស្ត្រីនោះនោះទេបាទបន្ទោសនារីដែលមានមេត្តាដែលជាមេត្តាបៃតាជាតិស្អីនេះបាទអ្នកណាក៏ឈឺចាប់ដែរបើយើងជានារីហើយនៅស្អីគេនៅលាវទៀតផងតើគេឈ្មោះនិងកិត្តិយសយកមុខຕົកនៅឯណានេះគឺជាភាពអាម៉ាស់របស់នារីបាទអរគុណចំពោះប៉ាឌីនខ្ញុំកោតតែអ្នកយកកំណត់យកកំណត់អីដែរដែរថាជីជារឿងទូចនេះខ្ញុំនិយាយត្រង់ហ្មងថ្ងៃកើតហេតុដំបូងខ្ញុំដឹងខ្ញុំស្ដាយមែនតើខ្ញុំឲ្យក្រុមការងារទៅដែរខេសុំមួយមិនបានទៅខ្លួនឯងដោយសារខេសុំមួយបាទសម្រាប់ហត់នឿយពេលថ្ងៃនាំអតិជនទៅទីដីច្រើនពេក